ខ្ញុំគណៈអាត្មាភិបសូមនមស្ការចំពោះប្រកណ្ណខ្ញុំគណៈអាត្មាភិបសូមនមស្ការចំពោះប្រកណ្ណសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីសម្រាប់ព្រះត្រីនេះខ្ញុំគណៈអាត្មាសូមសម្រាប់ព្រះត្រីនេះខ្ញុំគណៈអាត្មាសូមចម្រើនពរជូនញាតិញោមប្រគេនរួមជាតិទាំងអស់ចម្រើនពរជូនញាតិញោមកតាបកិច្ចរបស់ប្រជាពលរដ្ឋកតាបកិច្ចរបស់ប្រជាពលរដ្ឋមើលទៅសំឡេងដូចលឺរំដំមកវិញញោមសំឡេងដូចលេងមកវិញហើយញាតិញោមអ្នកស្ដាប់អាត្មាឮយ៉ាងម៉េចដែរឡងមកវិញហើយញាតិញោមអ្នកស្ដាប់អាត្មាឮយ៉ាងម៉េចដែរញាតិញោមអ្នកបានអញ្ជើញចូលមកដល់តាមដានស្ដាប់ការផ្សាយបន្តញោមអ្នកបានអញ្ជើញចូលមកដល់តាមដានស្ដាប់ការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណ្ដាលអាត្មាអូខេឮឡងអត់មានមធ្យោបាយខ្ញុំទៅទិញខំទិញកាមេរ៉ាគីនឹងហើយថាវាខំទិញកាមេរ៉ាគីនឹងហើយថាវាឥឡូវអាបិទនេះសាក់មើលមើលឥឡូវអាបិទខ្ញុំទទួលសំឡេងអាបានទេញាតិញោមញោមទទួលសំឡេងអាបានទេញាតិញោមអាឡូញោមឮបានច្បាស់ទេអាឡូអាឡូអាឡូញោមឮបានច្បាស់ទេអាឡូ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 សូមអធិស្ឋានញាតិញោមអាត្មាកំពុងតែរៀបចំសាកមើលសូមអធិស្ឋានញាតិញោមអាត្មាកំពុងតែរៀបចំសាកមើលalo alo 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 okay alo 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 okay alo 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 អាត្មាកំទីញានេះមកមិនដឹងមិនទេញោមអាត្មាកំទីញានេះមកមិនដឹងមិនទេញោមអាឡូច្បាស់ហើយញោមញាតិញោមអ្នកអញ្ជើញចូលមកដល់ហើយអាឡូច្បាស់ហើយញោមញាតិញោមអ្នកអញ្ជើញចូលមកដល់ហើយតតូលឺអត់សូវច្បាស់ទេប្រដេចប្រគុណតតូលឺអត់សូវច្បាស់ទេប្រដេចគុណមិនស្រួលទេឥឡូវយ៉ាងណាក៏ដោយចោះអាត្មាមិនស្រួលទេឥឡូវយ៉ាងណាដោយចោះអាត្មាគឺថាមុខទៀតចោះពីព្រោះព្យាយាមមានយាយមានចាំបាច់ដែលត្រូវ
ជនរងពូពុទ្ធិមាននឹងចាំបាច់ពុទ្ធិត្រូវជនរងពូកណាប្រគុណម្ចាស់គ្រប់ព្រះអង្គឲ្យបានជ្រាបអំពីកណាប្រគុណម្ចាស់គ្រប់ព្រះអង្គការការងារដែលយើងត្រូវធ្វើនៅថ្ងៃទីការងារដែលយើងត្រូវធ្វើនៅឆ្នាំ2019ខែមករាឆ្នាំ2019យើងនេះខែមករាឆ្នាំ2019យើងចូលរួមធ្វើការបាតកម្មទាមទារនៅចូលរួមធ្វើការបាតកម្មទាមទារយើងនេះហើយហេតុនៅសាធារណរដ្ឋខ្មែរហើយដាក់នៅក្នុងធានបទនេះថាហេតុអ្វីបានជាពលរដ្ឋខ្មែរនៅបទនេះធ្វើបាតកម្មបានជាពលរដ្ឋខ្មែរមួយពួកគាត់ចង់បាតកម្មយើងមានកតាបីញាតិញោមដែលយើងបន្តការយើងមានកតាបីញាតិញោមដែលយើងបន្តការធ្វើបាតកម្មទាមទារនៅក្រៅប្រទេសនេះទី1យើងមិនជឿលើប្រព័ន្ធទី1យើងមិនជឿលើប្រព័ន្ធនៃការអនុវត្តច្បាប់ការមិនជឿព្រោះការតវ៉ាតាមផ្លូវច្បាប់ការព្រមការតវ៉ាស្ថាប័នរបស់រដ្ឋឲ្យជួយពលរដ្ឋនឹងយើងជួយអត់បានស្ថាប័នរបស់យើងមិនឃើញរដ្ឋនឹងយើងជួយទីរបស់យើងស្ថាប័នរបស់រដ្ឋនៅក្នុងនីតិជានេះរបស់យើងរំលោភលើសិទ្ធិរាជទូនីតិជានេះទូនីតិនេះរំលោភសិទ្ធិរាជគោលការណ៍របស់រដ្ឋនីតិនេះរំលោភដូច្នេះហើយប្រជាពលរដ្ឋទៅរបស់រដ្ឋពាក្យស្ថាប័នរបស់រដ្ឋហើយប្រជាពលរដ្ឋយើងទៅពាក្យស្ថាប័នរបស់រដ្ឋអត់បានទេចិនរិនពូប្រកាសថាយើងពឹងពាក្យស្ថាប័នរបស់រដ្ឋអត់បានទេកត្តាទី2ដែលយើងចាំបាច់ត្រូវធ្វើបាតកម្មកត្តាទី2ដែលយើងរៀបនៃការរំលោភសិទ្ធិពីព្រោះរបស់ស្ថានភាពនៃការរំលោភផ្ទូនផ្ទូនរបស់មួយហើយមួយទៀតវារំលោភរដ្ឋាភិបាលយុយហើយស្ថាប័នរបស់រដ្ឋនេះរដ្ឋាភិបាលរើប្រជាពលរដ្ឋរបស់រដ្ឋទៅវិញយកស្ថាប័នរបស់រដ្ឋប្រជាពលរដ្ឋបន្តរំលោភយកមលសិទ្ធិរបស់រដ្ឋនឹងគ្រប់បច្ចត្តានុគ្រប់ពៀនមលិសិទ្ធិពលរដ្ឋគ្រប់រំលោភលើនៃសេដ្ឋកិច្ចរំលោភលើសិទ្ធិនយោបាយនៃសេដ្ឋកិច្ចការរស់រានមានជីវិតនយោបាយឧទាហរណ៍លើធ្វើជាអ្នកដឹកនាំប្រទេសត្រូវឧទាហរណ៍ធ្វើជាអ្នកដឹកនាំប្រទេសត្រូវឲ្យពលរដ្ឋអាចរស់បានអាចប្រព្រឹត្តអាចសុខភាពបានឲ្យពលរដ្ឋសេវាជ្រោះភាពបានទន់ពេលវេលារដ្ឋបាលបានមានសេវាដូច្នេះយើងស្នើសុំយើងប្រាប់រដ្ឋបាលថាពួកយើងអកតេដូច្នេះយើងស្នើសុំយើងនឹងនិយាយពួកយើងអតេគាត់ថាពួកយើងថាពួកយើងនិយាយប្រខុសតែថាពួកយើងនោះប្រហមរបស់ពួកគាត់គាត់បានធ្វើតែអាពេញទូនទីក្នុងនាមជាថ្នាក់ដឹកនាំរដ្ឋនឹងពេញទូនទីក្នុងនាមជាថ្នាក់ដឹកនាំរដ្ឋយើងគឺមានតែការទៀមទារទេចន្ទរពូគឺមានតែការទៀមទារទេចន្ទរពូអត់ហត់កើតទេញោអត់ហត់កើតទេញោមិនដឹងធ្វើម៉េចបានលឺឥឡូវមិនដឹងធ្វើម៉េចបានលឺឡងរហូតឬឡងរហូតរមត់ជុបាយធ្វើមិនឃើញទេញោមឥឡូវយ៉ាងណាក៏ដោយចោះអាត្មាព្យាយាមយ៉ាងណាក៏ដោយចោះអាត្មាព្យាយាមបង្ហាញឈ្មោះញាតិញោមដែលត្រូវធ្វើការតាកតងបង្ហាញឈ្មោះញាតិញោមដែលត្រូវក្រុងហ្វីឡាមកចន្ទរពោពីទីក្រុងហ្វីឡាសូមញោមក្រុងហ្វីឡាមកចន្ទរពោពីទីក្រុងហ្វីឡាសូមញោមលីដែលជើញតាកតងលោកអាចចូលរួមជួយដែលកើតផ្ដល់អាចមានចូលរួមជួយសម្របសម្រួលផ្ដល់ពលមាននិងរៀបចំសម្របសម្រួលឡាអូខេអាត្មាដូ
អាត្មាដូកម្មអត់ដូមៃក្រូហ្វូនបន្តិចសិនខ្ញុំចាំបន្តិចអាត្មាដូកម្មអត់ដូមៃក្រូហ្វូនបន្តិចសិនខ្ញុំចាំបន្តិចចាំបន្តិចខ្ញុំអាត្មាព្យាយាមធ្វើមជ្ឈបាយនឹងឲ្យវាចាំបន្តិចខ្ញុំអាត្មាព្យាយាមធ្វើមជ្ឈបាយនឹងឲ្យវាអស់លទ្ធភាពអាត្មារៀបចំសារថ្មីឥឡូវអាត្មាក្រែងវាច្បាស់ជាងមុនសារថ្មីក្រែងវាច្បាស់ជាងមុនឥឡូវញាតញោមឮបានច្បាស់ហើយទេចិនរនពូឥឡូវញាតញោមឮបានច្បាស់ទេចិនរនពូតែវាលឺពីតង់តែវាលឺពីតង់ចិនរនពូញាតញោមបច្ចេកទេសអាត្មាខំប្រឹងទៅរូមៃក្រូហ្វូនបច្ចេកទេសអាត្មាខំថ្មីថាប្រូមៃក្រូហ្វូនងាយស្រួលក្នុងការជជែកថ្មីថាងាយស្រួលក្នុងការជជែកស្រាប់តែបានអាថ្មីមកហើយសំលេងនឹងក៏មិនទាន់ច្បាស់ឥឡូវនេះវារៀងពិបាកបន្តិចហើយញាតញោមឥឡូវនេះវារៀងពិបាកបន្តិចហើយញាតញោមសម្រាប់ការតាកតងមកពីទីក្រុងហ្វីឡាដែលភ្យាញាតញោមអាចធ្វើការតាកតងទៅលោកប៊ុនលីតាមរយៈទូរស័ព្ទរបស់គាត់គឺ267-351-5276អញ្ចឹងញាតញោមដែលមានបំណងចង់មកចូលរួមធ្វើបាតកម្មនៅទីក្រុងវ៉ាស៊ីនតោនឌីស៊ី
អូខេគឺថាអត់លឺឡងពីរដងទេខ្ញុំឥឡូវអាចនិយាយបានហើយប៉ុន្តែសំឡេងនៃការបញ្ជូនសំឡេងទៅខាងអុយផ្សាយចេញហ្នឹងគឺវាយឺតជាងអ្វីដែលអាត្មានិយាយតែទោះជាយឺតជាងអាត្មានិយាយយ៉ាងណាក៏ដោយក៏សំឡេងឮល្មមអាចនិយាយបានហើយអញ្ចឹងសូមវិភាគសារជាថ្មីទៀតជុំវិញការធ្វើការចូលរួមទៀមទារបស់ប្រជាពលរដ្ឋដោយអាត្មាបានធ្វើអត្ថាធិប្បាយពីខាងដើមពីមកហើយប៉ុន្តែប្រហែលជាញាតិញោមស្ដាប់មិនច្បាស់ឥឡូវញាតិញោមអាចស្ដាប់បានហើយអាត្មានឹងធ្វើការពន្យល់អំពីមូលហេតុអ្វីបានពលរដ្ឋខ្មែរចាំបាច់ត្រូវតែធ្វើការចូលរួមបាតកម្មប្រឆាំងជាមួយនឹងអ្វីមួយដើម្បីទាមទារអ្វីមួយដែលគាត់ចង់បានចន្ទនពូមូលហេតុ3សំខាន់ដែលខ្ញុំកណារអាត្មាទាមទារថាពួកគាត់ធ្វើការបាតកម្មទាមទារនឹងស្ថាប័នរបស់រដ្ឋនេះគឺដោយសារកត្តាទី1រដ្ឋាភិបាលរំលោភបំពានមកលើសិទ្ធិពលរដ្ឋហើយរដ្ឋាភិបាលប្រើប្រាស់ស្ថាប័នរបស់រដ្ឋនឹងរំលោភមកលើសិទ្ធិរស់រានមានជីវិតរបស់ពលរដ្ឋរបស់ខ្លួនហើយយើងទៅពឹងស្ថាប័នរបស់រដ្ឋឲ្យជួយការពារពលរដ្ឋវាការពារអត់បានហើយអត់ឃើញមានស្ថាប័នរបស់រដ្ឋណាមួយដែលចាប់ទុកពលរដ្ឋជាម្ចាស់ប្រទេសហើយធ្វើអ្វីមួយតាមតម្រូវការរបស់ប្រជាពលរដ្ឋទេអាស្រ័យហេតុដូច្នេះហើយជំរឿសរបស់ប្រជាពលរដ្ឋមានតែចែងធ្វើការទៀមទាតាមរូបភាពដែលពួកគាត់អាចធ្វើបានហើយទស្សនវិជ្ជាជាក់ស្ដែងឥឡូវនៅក្នុងប្រទេសពលរដ្ឋក៏ធ្វើការចូលរួមសម្ដែងមតិក្នុងនាមជាសកម្មជននយោបាយក្នុងនាមជាសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានពួកគាត់អាចធ្វើការទៀមទាបានទេមានតែប្រជាពលរដ្ឋនៅខាងក្រៅប្រទេសហ្នឹងទៅទៀមទាចន្ទរពូហើយកត្តាទី2ដែលពលរដ្ឋបន្តការទៀមទាជាមួយនឹងរដ្ឋាភិបាលគឺដោយសាររដ្ឋាភិបាលបានបន្តការរំលោភមកលើសិទ្ធិរបស់ពលរដ្ឋហ្នឹងផ្ទួនរំលោភគ្រប់រូបភាពហើយយើងមើលកើតរំលោភទៅលើផ្នែកសេដ្ឋកិច្ចរំលោភមកលើផ្នែកនយោបាយរំលោភមកលើផ្នែកសុខាភិបាលដែលអាត្មាហ៊ានលើកអញ្ចឹងឆន្ទៈពលរដ្ឋកើតជ្រើសរើសគណៈបកនយោបាយកើតទៀមទាចង់បានប្រើប្រាស់សិទ្ធិដើម្បីសម្រេចជោគវាសនារបស់ពួកគាត់និងជាតិរបស់កើតតាមគណៈបកនយោបាយរដ្ឋាភិបាលប្រើស្ថាប័នរបស់រដ្ឋមានតឡាការមករំលោភបំពានមកលើសិទ្ធិពួកគាត់រំលាយឆន្ទៈពួកគាត់ចោលដូច្នេះមិនមែនមានន័យថាពលរដ្ឋនៅស្ងៀមទេគ្រាន់តែពលរដ្ឋរងចាំឱកាសរោពីលវេលាណាសំរុំដែលពួកគាត់អាចជួយធ្វើការទៀមទារោដំណោះស្រាយមួយជាមួយនឹងអ្នកប្រឆាំងឬក៏ជាមួយនឹងគណៈបកណាដែលផ្ដល់ក្តីសង្ឃឹមឲ្យពួកគាត់គាត់នឹងធ្វើឲ្យចិនដើរពូហេតុដូច្នេះហើយបានអាត្មាគឺថាជំរឹះដែលល្អមិនមែនរដ្ឋាភិបាលខំប្រឹងរឹតកពលរដ្ឋទេជំរឹះដែលល្អគឺរដ្ឋាភិបាលសម្រួលតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋអានឹងបានជាជំរឹះមួយត្រឹមត្រូវល្អហើយមួយទៀតយើងមើលថាហេតុដែលពលរដ្ឋខ្មែរកត្តាទី3ហេតុដែលពលរដ្ឋខ្មែរចូលរួមធ្វើការទៀមទាបាតកម្មគ្រប់ទីកន្លែងជាពិសេសនៅខាងក្រៅប្រទេសយើងឃើញរីករាលដាលដល់ជប៉ុនកូរ៉េបារាំងអូស្ត្រាលីផ្សេងៗឥឡូវនេះធ្លាក់មកដល់អាមេរិកកាណាដាអីគេធ្វើហើយឥឡូវនេះធ្លាក់មកដល់អាមេរិកថ្ងៃទី19ខែមករាឆ្នាំ2019នេះមូលហេតុចាំបាច់ដែលយើងធ្វើពីក្រៅប្រទេសដោយយើងឃើញមិត្តបរទេសពីខាងប្រទេសសេរីគេបានធ្វើការចូលរួមជាមួយយើងតាមរយៈការប្រើប្រាស់ការទូតការប្រើប្រាស់ស្ថាប័នអន្តរជាតិមានអង្គការសហជីវជាតិការប្រើប្រាស់ស្ថាប័នអន្តរជាតិមួយទៀតគឺ IPU
សហសភាអន្តរជាតិហ្នឹងគឺគេខំប្រឹងដាក់សម្ពាធទៅរដ្ឋាភិបាលឲ្យងាកមកគោរពឆន្ទៈប្រវត្តិប៉ុន្តែរដ្ឋាភិបាលកម្ពុជាហ្នឹងអត់ធ្វើដូច្នេះហើយយើងសម្លឹងមើលឃើញថាស្ថាប័នអន្តរជាតិគេបានប្រឹងធ្វើការងាររបស់គេក្នុងនាមជាដៃគូអាណិតស្រឡាញ់ប្រជាពលរដ្ឋខ្មែរដោយលែកពលរដ្ឋខ្មែរត្រូវចូលរួមធ្វើការបាតកម្មទាមទារប្រឆាំងជាមួយនឹងរបបក្រុងភ្នំពេញបច្ចុប្បន្ននេះយើងធ្វើពីក្រៅប្រទេសនេះគឺដើម្បីនៃចូលរួមចំណែកសហការចាប់ដៃជាមួយនឹងមិត្តអន្តរជាតិដើម្បីទាមទារឲ្យមានដំណោះស្រាយជូនប្រជាពលរដ្ឋចំណិនពលអានឹងដែរអាត្មាគិតថាយើងធ្វើបាតកម្មដោយហេតុទាំង3នេះដូច្នេះសូមពុតប្រគិននឹងជូនដំណឹងដល់ញាតិញោមនៅក្នុងទីក្រុងហ្វីឡាដែលភ្យាហើយនឹងនៅក្នុងទីក្រុងខេមដិនក្តីទីក្រុងផ្សេងផ្សេងក្តីនៃរដ្ឋញូជេស៊ីហើយនៅជុំវិញរដ្ឋផេនស៊ីវីញ៉ានិងរដ្ឋញូជេស៊ីដែលវាញាតិញោមអាចអញ្ជើញមកចូលរួមធ្វើបាតកម្មនៅថ្ងៃទី19ខែមករាឆ្នាំ2019នេះនៅ Washington DC គឺធ្វើបាតកម្មពីកលែងនៅមុខ Capitol ផងនៅស្ថានទូតខ្មែរផងដូច្នេះហើយអាត្មាបានជួយចូលរួមរៀបចំសម្របសម្រួលជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅទីនោះនៅ New Jersey និងនៅPennsylvania នៅទីក្រុង Philadelphia បានសម្រួលជួយឡានមួយអញ្ចឹងសូមអញ្ជើញញាតិញោមដែលមានបំណងចង់ចូលរួមធ្វើសកម្មភាពទាមទាររយុត្តិធម៌ជូនពលរដ្ឋម្ចាស់កំណើតម្ចាស់ប្រទេសរបស់យើងប្រទេសកំណើតរបស់ញាតិញោមមុននឹងញោមអញ្ជើញមករស់នៅអាមេរិកគឺយើងមានប្រទេសកំណើតរបស់យើងយើងមានឈាមជឿជាខ្មែរយើងអាណិតពូជសាសន៍យើងយើងអាណិតពូជពងយើងដែលខ្លះមិនទាន់បានមកអាមេរិកទេរស់នៅក្នុងស្រុកខ្មែរហើយយើងអាណិតជាតិសាសន៍យើងចិនដិនពូអញ្ចឹងញាតិញោមដែលមានបំណងចង់ជួយការពារសិទ្ធិម្ចាស់ប្រទេសការពារជនរួមជាតិរបស់យើងសូមអញ្ជើញចូលរួមចុះឈ្មោះតាមលោកប៊ុនលីគឺមានលេខទូរស័ព្ទ2673515276នេះគឺលេខរបស់លោកប៊ុនលីនៅក្នុងទីក្រុង Philadelphia ហើយសម្រាប់នៅទីក្រុង Camden និងទីក្រុងផ្សេងផ្សេងនៃរដ្ឋ New Jersey សូមញាតិញោមអញ្ជើញតាកតងលោករតនាយិនដនពូលោករតនាញាតិញោមអាចតាកតងតាមលេខរបស់លោករតនាគឺលេខ8569525616អញ្ចឹងញោមអាចតាកតងមកលោករតនាបានតាមលេខដូចដែលអាត្មាបានដាក់បង្ហាញជូនញាតិញោមហ្នឹងចិនដានពូសង្ឃឹមថាញាតិញោមអាចអញ្ជើញមកចូលរួមបានកាលពីការធ្វើការទៀមទាបតកម្មមុននៅសហរដ្ឋអាមេរិកនេះញាតិញោមបានចិនដានពូញាតិញោមបានមានប្រសាសន៍ហើយបានប្រាប់មកខាងគណៈកម្មការថាខ្វះមធ្យោបាយអត់មានមធ្យោបាយមកចូលរួមបានទេដូច្នេះហើយឥឡូវក្រុមគណៈកម្មការយើងបានធ្វើការជួយសម្របសម្រួលញាតិញោមជួយសម្របសម្រួលជូនឡានអយឥឡូវយើងមានឡានមួយ45កៅអីទៅ58កៅអីថាមើលឡាននៅស្រុកនេះធំអញ្ចឹងយើងមានការរៀបចំឡានអយស្រួលបួលហើយរងចាំតែញាតិញោមអញ្ជើញចុះឈ្មោះអញ្ចឹងនៅនូជេស៊ីចុះឈ្មោះតាមលោករតនាគឺលេខទូរស័ព្ទ856 952 5616នេះគឺលេខរបស់ញោមរតនានៅទីក្រុងខេមដិននៅរដ្ឋ New Jersey ញោមអាចតាកតងគាត់បានហើយចុះឈ្មោះ
ដើម្បីធ្វើការកំណត់ចំនួនអ្នកមកចូលរួមធ្វើបាតកម្មនៅក្នុងទីក្រុង Washington DC ហ្នឹងមានចំនួនប្រមាណអ្នកបើលើសពីចំនួន50អ្នកយើងនឹងរៀបចំជួលឡានបន្ថែមមួយទៀតចិនរិនពូអញ្ចឹងបើសិនជាញាតិញោមមិនចុះឈ្មោះទេមិនបានដឹងចំនួនច្បាស់ទេលំបាកក្នុងការរៀបចំជួលឡានគីទុកមុនហើយបើចាំដល់ថ្ងៃបានចុះឈ្មោះថាអញ្ជើញមកចូលរួមនឹងយើងអត់មានមធ្យោបាយមកទេហើយក៏យើងបើកចំហឲ្យញាតិញោមដែលមានឱកាសចង់ប្រើប្រាស់យានយន្តមធ្យោបាយផ្ទាល់ខ្លួនអញ្ជើញមកចូលរួមនៅថ្ងៃទី19ខែមករាឆ្នាំ2019នេះក៏ញោមអញ្ជើញមកតែបើញាតិញោមអញ្ជើញមកមិនបានទេដោយសារខ្វះមធ្យោបាយយើងមានមធ្យោបាយជូនគឺជួលឡានក្រុងឲ្យញាតិញោមអាចធ្វើដំណើរមកជាមួយពួកយើងបានហើយប្រហែលជាអាត្មាមុនទៅទីក្រុងភីឡាដែលផ្សាចាំលើងឡានក្រុងពីនោះមួយជាមួយញាតិញោមលើងឡានដែលយើងជួលពីទីក្រុងភីឡាដែលផ្សានឹងធ្វើដំណើរមកកាន់ទីក្រុង Washington DC ហើយអាត្មានឹងនិមន្តទៅទីក្រុងភីឡាដែលផ្សាវិញជាមួយញាតិញោមជូនដំណើរញាតិញោមចង់ដឹងថាតើញាតិញោមមានភក្តីភាពនឹងប្រទេសជាតិហើយមានការលះបង់ប៉ុណ្ណាអាត្មាញាតិញោមជ្រាបស្រាប់ហើយមកដល់មុខនេះមិនមានទីតាំងកន្លែងច្បាស់លឿនវត្តអារាមច្បាស់លឿនដែលត្រូវរស់នៅហើយធ្វើការនេះក៏ប៉ុន្តែអាត្មាមិនដែលរៀតថយទេទោះជារស់ប្រភេទណាក៏អាត្មានៅតែបន្តសកម្មភាពចូលរួមជាមួយនឹងញាតិញោមនឹងគ្រប់ពេលអត់ថយក្រោយទេញាតិញោមដោយសារការរស់នៅមានលក្ខណៈចង្អៀតឈឺចាប់នឹងហើយបានជំរុញឲ្យយើងមានទឹកចិត្តរឹងមាំមិនរៀតថយហើយយើងធ្វើកិច្ចការដែលយើងអាចរួមចំណែកបានជាមួយនឹងញាតិញោមដូច្នេះហើយសូមញាតិញោមជនរួមជាតិខ្មែរយើងនៅលើទឹកដីអាមេរិកខាងនេះក្រឡេកមើលទៅស្ថាប័នអន្តរជាតិគេអត់ដែលបានបោះបង់ប្រជាពលរដ្ឋខ្មែរនិងប្រទេសខ្មែរចូលម្ដងណាទេក៏ប៉ុន្តែគេមានការងារក្នុងផ្ទះគេត្រូវពំពេញឲ្យពលរដ្ឋគេសប្បាយចិត្តមុនដែរគេមិនអាចកវិតចូលការងារនៅក្នុងផ្ទះរបស់គេឲ្យពលរដ្ឋរបស់គេកំព្រារស់ឯកាគ្មានប្រពន្ធថេរសាសុខភិបាលប្រពន្ធនីការគ្រប់គ្រងរដ្ឋរបស់គេនឹងរឹងមាំធ្វើឲ្យពលរដ្ឋគេមានការភ័យខ្លាចគេអត់ធ្វើអញ្ចឹងទេព្រោះរដ្ឋគេយកពលរដ្ឋជាធំហើយគេចាប់ដើមធ្វើការងារក្នុងផ្ទះរបស់គេក្នុងប្រទេសរបស់គេរួចស្រួលបួលតែលាយដៃបានគេជួយយើងដូច្នេះកតាបកិច្ចរបស់ពួកយើងគឺសហការជាមួយនឹងមិត្តអន្តរជាតិជំរុញហើយយើងមិនអាចនៅស្ងៀមបានទេញាតិញោមបានលើកឡើងថាធ្វើបាតកម្មធ្វើអីបានផលអីឃើញថាធ្វើបាតកម្មចាយបាតកម្មហើយមិនឃើញបានផលអីសោះយើងមើលឃើញថាបើសិនជាគុំមានការចូលរួមពីមិត្តអន្តរជាតិមិនដឹងជាហ៊ុនសែនពុករលួយដល់បាត់ដាល់ណាទេបើសិនជាគុំមានរនាំងពីអន្តរជាតិនិងពីសំឡេងរបស់ពួកយើងសំឡេងរបស់ប្រជាពលរដ្ឋកម្ពុជាជួយជារនាំងទេមិនដឹងជាហ៊ុនសែនធ្វើអំពើអាក្រក់ប៉ុណ្ណាដាក់ប្រទេសជាតិយើងទេសូម្បីតែសំឡេងយើងពន្លឺគ្រប់ទិនទីវារាត្រីពន្លឺគ្រប់ជ្រុងនៃពិភពលោកប៉ុណ្ណេះហើយនៅតែហ៊ុនសែនធ្វើតាមទំនឹងចិត្តរបស់គាត់តទៀតក៏ប៉ុន្តែអ្វីដែលហ៊ុនសែនធ្វើមកដល់មុខនេះមិនមែនធ្វើតាមទំនឹងហើយសប្បាយធ្វើតាមទំនឹងប៉ុន្តែភ័យខ្លាចចិនរិនពូអញ្ចឹងយើងមិនអាចនៅស្ងៀមរងចាំមិត្តអន្តរជាតិគេធ្វើអន្តរាគមឲ្យប្រទេសយើងឲ្យពលរដ្ឋយើងបានសុខដោយយើងក្នុងនាមជាម្ចាស់ប្រទេសមិនចូលរួមធ្វើទេយើងត្រូវតែចូលរួមពីខ្លួនយើងយើងត្រូវតែលះបង់ចេញពីគ្នាយើងនឹងតែម្ដងក្នុងនាមជាពលរដ្ឋម្ចាស់ប្រទេសហើយមានការចូលរួមសកម្មក្នុងការការពារពលរដ្ឋភាពទឹកដីរបស់យើងហើយបើយើងរងចាំគេទៅការពារផ្ទះឲ្យយើងរងចាំគេទៅការប្រតិការពារប្រទេសឲ្យយើងវាអយុត្តិធម៌ហើយវាអត់សមវាមិនដែលមានអ្នកណារស់នៅប្រទេសផ្សេង
ជាតិផ្សេងសេចក្តីសុខរបស់គេមានរួចហើយគេទៅការពារយើងពេញលិញហើយគេការពារគឺគេធ្វើដោយមនោសញ្ចេតនាគេការពារធ្វើតាមលក្ខណៈមនុស្សធម៌ក៏ប៉ុន្តែបើយើងជំរុញយើងចូលរួមយើងម្ចាស់ប្រទេសបង្ហាញជំហរឈររឿងមើមហើយប្រកាសណាស់គេមិនបោះបង់យើងចូលទេដោយញាតិញោមបានស្ដាប់បទសម្ភាសម្សិលមិញរបស់សមាជិកព្រឹទ្ធសភារបស់អាមេរិកគេបានត្រៀមចុះហត្ថលេខាទទួលស្គាល់ច្បាប់សិទ្ធិមនុស្សនៅកម្ពុជាហើយគេក៏បានត្រៀមរៀបចំមានលោកថេតគ្រូសជាដើមគេត្រៀមរៀបចំធ្វើការព្រៀងច្បាប់ដើម្បីរុញទៅឲ្យសភាអនុម័តគឺច្បាប់ពាណិជ្ជកម្ម GSP របស់គេដូច្នេះហើយបើសិនជាអាមេរិករឹតមកកម្រិតទៀតបើអាមេរិករឹតមកកម្រិតទៀតមានន័យថាអណ្ដាតហ៊ុនសែនកាន់តែលៀនឆ្ងាយមកហើយបើអណ្ដាតហ៊ុនសែនលៀនកាន់តែឆ្ងាយមានន័យថាជាបៃសាយទៅអញ្ចឹងជាតនកាលនៃការបណ្ដេញបៃសាយចេញពីទឹកដីយើងបើសិនជាយើងគិតថាហ៊ុនសែនជាមេដឹកនាំប្រទេសគិតអត់ធ្វើអំពើអាក្រក់ដាក់ប្រទេសជាតិយើងទេហើយបើយើងគិតថាហ៊ុនសែនជាអ្នកដឹកនាំប្រទេសចោះមូលហេតុអ្វីបានហ៊ុនសែនធ្វើបាបប្រជាពលរដ្ឋនិងប្រទេសរបស់ខ្លួនដល់កម្រិតនឹងមានន័យថាហ៊ុនសែនមិនជាមេដឹកនាំប្រទេសមិនជាមនុស្សសាមញ្ញធម្មតាទេជាមនុស្សលៀនដាតបើមនុស្សលៀនដាតមានន័យថាបៃសាចហើយអញ្ចឹងកាត់អណ្ដាតចោលចន្តនពោះរឿងថ្ងៃនេះហ៊ុនសែនកំពុងតែធ្វើដំណើរចុះជួបកម្មកតាគ្រប់រោងចក្រទាំងអស់ប៉ុន្តែអ្វីដែលហ៊ុនសែនចុះនឹងគឺមើលឃើញ2-3យ៉ាងភីទី1ក្រែងពលកោពលករណីធ្វើការទៀមទាហើយមានបញ្ហាច្បុកច្បល់ក្នុងប្រទេសអញ្ចឹងក៏ត្រូវទលងចិត្តភីទី2ក្រែងកម្មកតាទៀមទាប្រអតីតភាពហើយបើសិនជាកម្មកតាជំរុញទៀមទាប្រអតីតភាពម្ចាស់រោងចក្រអាចជួបបញ្ហាដោយសារទីផ្សាររបស់ពួកគាត់ជាងអេតហើយហ៊ុនសែនភ័យទី3គឺគាត់ក្រែងអាមេរិកកាំងហើយនិងសហគមន៍អឺរ៉ុបចាប់ផ្ដើមបិទទីផ្សារគឺប្រព័ន្ធអនុគ្រោះពន្ធអ្វីៗគ្រប់យ៉ាងលើកលែងតែអាវុធបិទប្រព័ន្ធនឹងទៅរួងចាក់បិទកម្មកោក្រោតស៊ូកម្មកោក្រោច្បាំងជាមួយហ៊ុនសែនអញ្ចឹងបានគិតទៅលួងកម្មកោម្សិលមិញនឹងថាសូមកុំអុយចេញបោកអ្នកញុះញង់សូមកុំអុយចេញបោកអ្នកណាទាំងអស់ប្រទេសយើងមានការរីកចម្រើនហើយនេះគឺជាវិធីលួងចិត្តដើម្បីយកសគុណអញ្ចឹងហ៊ុនសែនទៅលួងចិត្តកម្មកោដើម្បីយកសគុណកុំអុយយើងធ្វើការទៀមទាកុំអុយយើងធ្វើការបាតកម្មតវ៉ាប្រឆាំងជាមួយនឹងភាពកំសោយរបស់គាត់ហើយបើសិនជាយើងចេញល្បិចហ៊ុនសែនលួងលោមកុំអុយយើងធ្វើការទៀមទាគឺយើងខ្លាចទៅជាជន់រងគ្រោះដោយសារចាញ់បោកបុគ្គលលីនដាតគឺហ៊ុនសែនអញ្ចឹងបើញាតិញោមចង់ចូលរួមចំណែកនេះជាពីលវេលាដែលចាប់ផ្ដើមជំរុញក្នុងទំពឿឆ្នាំថ្មីឆ្នាំ2019អញ្ចឹងសូមញាតិញោមចូលរួមគ្រប់គ្នាកុំបីខានហើយរឹតផ្សេងផ្សេងក៏អាចអញ្ជើញមកចូលរួមបានសូមអញ្ជើញប៉ុន្តែអាត្មាចង់សាកល្បងធ្វើការសហការមើលអ្នកដែលរស់នៅក្នុងទីតាំងជិតនឹងទីក្រុង Washington DC គឺនៅរដ្ឋ Pennsylvania រដ្ឋ Pennsylvania យើងមានរដ្ឋ New York ក៏នៅក្បែរហើយរដ្ឋ New Jersey ក៏នៅក្បែររដ្ឋ Delaware ក៏នៅក្បែរអញ្ចឹងអាត្មាគិតថាសម្រួលឲ្យញាតិញោមមានឡានជិះដោយមិនពិបាកបងលុយឥឡូវអាត្មាសាកល្បងមើលឡាន58ខ្អីតើមានញាតិញោមចូលរួមចោះឈ្មោះប្រមាណនេះហើយបើញោមចោះឈ្មោះបានពេញអាត្មានឹងជួលឡានថែមមួយទៀតសហការជាមួយនឹងថ្នាក់ដឹកនាំជាមួយនឹងប្រសង់ខ្មែរមួយចំនួនដែលព្រះអង្គរស់នៅសហរដ្ឋអាមេរិកនេះព្រះអង្គមានលទ្ធភាពអាចជួយជាវិភាគទានជួយជាថវិកាក្នុងការជួលឡាន
ឥឡូវរូបភាពយើងបានคล้ายទៅជារូបភាពនៃការចូលរួមហើយពីដើមឡើយអាត្មាមិនទាន់ឃើញមានការចូលរួមច្រើនពីព្រះសង្ឃទេឥឡូវយើងចាប់ផ្ដើមឃើញព្រះសង្ឃច្រើនលើសពី3អង្គហើយក្នុងចំណោមព្រះសង្ឃ300អង្គនៅសហរដ្ឋអាមេរិកដូច្នេះយើងឃើញថាពីមុនវាអត់មានច្រើនឥឡូវច្រើនលើសពី3អង្គអញ្ចឹងពីដើមអាត្មាធ្លាប់រៀបថាមានប្រដេកប្រគុណពុយកណ្ដាលមានប្រដេកប្រគុណជុំវិចិត្រមកពីមនីសតាខ្ញុំកណ្ដាលអាត្មាភិបឥឡូវច្រើនលើសពីនឹងទៀតព្រះសង្ឃនឹងនិមន្តមកចូលរួមពីរដ្ឋផ្សេងផ្សេងមកពីរដ្ឋ Rhode Island ផងមកពីរដ្ឋ New Jersey ទោះជាអត់មានការចូលរួមអីយ៉ាងណាក៏ដោយក៏ប៉ុន្តែលោកចូលរួមផ្នែកណាមួយលោកចូលរួមគាំទ្រស្មារតីសម្ភារៈដូច្នេះនេះគឺជាដំណើរការល្អដែលយើងមើលឃើញថាប្រសង់មានការរួបរមប្រសង់បានដើរតួនាទីជាមនុស្សរបស់ប្រជាពលរដ្ឋហើយលោកបំពេញហើយលោកធ្វើហើយដូច្នេះហើយខ្ញុំកណ្ដាលអាត្មាសូមអំពាវនាវសាជាថ្មីសូមអោយញាតិញោមអញ្ជើញចុះឈ្មោះជាមួយនឹងលោកសេងរតនាទូរស័ព្ទ856 952 5616នេះគឺលេខរបស់លោកសេងរតនានៅរដ្ឋ New Jersey ដែលញាតិញោមនៅក្នុងរដ្ឋ New Jersey ទីក្រុងផ្សេងផ្សេងជុំវិញ New Jersey អាចអញ្ជើញចុះឈ្មោះជាមួយនឹងញោមសេងរតនាហើយដោយលេខញោមអាចចុះឈ្មោះបានជាមួយនឹងក្រុមនៅក្នុងរដ្ឋ Pennsylvania គឺលោកប៊ុនលីលោកប៊ុនលីលៀងញាតិញោមអាចទាក់ទងរបស់លេខទូរស័ព្ទរបស់លោកប៊ុនលីលៀង2673515276នេះលេខរបស់លោកប៊ុនលីលៀងហើយក្រៅពីលោកប៊ុនលីលៀងញាតិញោមក៏អាចអញ្ជើញចុះឈ្មោះបានផ្ទាល់ជាមួយនឹងខ្ញុំកណ្ដាលអាត្មាភាពដែរក្នុងការបានមតិយោបាយក្នុងការកក់កៅអីទុកជាមួយនឹងក្រុមអ្នករៀបចំមកធ្វើបាតកម្មនៅក្នុងទីក្រុង Washington DC ថ្ងៃទី19ខែមករា2019យើងនេះញោមអាចចុះឈ្មោះជាមួយនឹងអាត្មាបានតាមរយៈផ្ញើ message មកចូល messenger របស់អាត្មាក៏បានញោមអាចទូរស័ព្ទមកអាត្មាក៏បាន2673562976សារថ្មីម្ដងទៀត2673562976អញ្ចឹងញាតិញោមអាចចុះឈ្មោះបានចាប់ផ្ដើមទទួលឈ្មោះពីថ្ងៃនេះរហូតដល់ថ្ងៃទី18ហើយបើសិនជាញាតិញោមអត់បានចុះឈ្មោះទេសូមញាតិញោមគុំនិយាយប្រាប់អាត្មាថាអត់មានគេប្រាប់សូមគុំនិយាយប្រាប់អាត្មាថាអត់មានឡានជិះហើយសូមគុំនិយាយប្រាប់អាត្មាថាខ្វះលទ្ធភាពអញ្ជើញមកអានឹងអត់ត្រូវទេចន្ទិនពូព្រោះអាត្មាពីមុនមកឮញាតិញោមពីទីក្រុងហ្វីឡាដែលហ្វីយ៉ានឹងនិយាយប្រាប់អាត្មាថាអត់មានមតិយោបាយមកអត់មានអ្នកណាគេប្រាប់ហើយគេទៅធ្វើបាតកម្មស្ងាត់ស្ងាត់អញ្ចឹងឥឡូវអាត្មាបើកទ្វារចំហបង្កើតឱកាសឲ្យញាតិញោមអាចមកចូលរួមបានញាតិញោមចាស់ចាស់ដែលអត់មានលទ្ធភាពធ្វើដំណើរពីផ្ទះមកជិះឡានអាត្មានឹងទៅដឹកពីផ្ទះយកមកដាក់ឡានឥឡូវកន្លែងឡើងឡានតើយើងឡើងឡាននៅកន្លែងណាសូមញាតិញោមអញ្ជើញទៅកាន់ផ្លូវលេខ6ឡានចតនៅចាំនៅមុខវត្តពុទ្ធរៀងសីនៅផ្លូវលេខ6សៅហ្វីឡាទីក្រុងហ្វីឡាខាងត្បូងចន្ទិនពូអញ្ចឹងបញ្ជាក់សារថ្មីកន្លែងឡើងឡាននៅកន្លែងណាគឺកន្លែងឡើងឡាននៅផ្លូវលេខ6មុខវត្តពុទ្ធរៀងសីទីក្រុងហ្វីឡាដែលផ្សារខាងត្បូងនេះជាទីតាំងឡើងឡានហើយក្រោយពីញាតិញោមចុះឈ្មោះហើយខ្ញុំកណាអាត្មានឹងប្រាប់ទីតាំងតាមរយៈនៃការចុះឈ្មោះសារជាថ្មីវិលត្រឡប់ទៅលើកតបកិច្ចនិងករណីយកិច្ចគឺកិច្ចចាំបាច់ដែលយើងត្រូវធ្វើអខានមិនបានកតបកិច្ចគឺជាកិច្ចការ
របស់ប្រជាពលរដ្ឋដែលត្រូវបំពេញប៉ុន្តែករណីយកិច្ចគឺកិច្ចដែលចាំបាច់ត្រូវធ្វើមិនអាចអខានបានចន្ទិនពូករណីយកិច្ចនៅពេលនេះគឺប្រជាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពមានលទ្ធភាពអាចចូលរួមសកម្មភាពនយោបាយនិងសកម្មភាពប្រជាធិបតេយ្យបានគឺញាតិញោមចាំបាច់ត្រូវទៅចូលរួមចូលរួមនៅពេលនេះឯងយើងមិនអាចបណ្ដេតបណ្ដោយអោយហ៊ុនសែនបំផ្លាញប្រទេសហើយយើងឈឺចាប់ហើយយើងធ្វើការនីតិានអោយអ្នកជំនាន់ថ្មីស្ដាប់ថាក្នុងរបបហ៊ុនសែននឹងអាក្រក់ខ្លាំងណាស់របបហ៊ុនសែនរំលោភបំពានសិទ្ធិមនុស្សបំផ្លាញប្រទេសចោលសូមញាតិញោមកុំរងចាំនីតិានរឿងសោកនាដកម្មសូមញាតិញោមកុំរងចាំទទួលយករឿងអយុត្តិធម៌សង្គមហើយនីតិានប្រាប់អ្នកជំនាន់ថ្មីហើយអ្នកជំនាន់ថ្មីគេប្រហែលជានឹងមិនជឿពីព្រោះគេនឹងនឹកស្មានថាហេតុអីបានប្រជាពលរដ្ឋមាននៅទូទាំងពិភពលោកហើយបណ្ដេតបណ្ដោយអោយបុគ្គលម្នាក់គឺនាយករដ្ឋមន្ត្រីធ្វើអំពើអាក្រក់បង្កើតអំពើសោកនាដកម្មដាក់ជាតិសាសន៍មួយចោះប្រជាពលរដ្ឋ16លាននាក់សពថ្ងៃនេះធ្វើអីបានកើតមិនចូលរួមដូច្នេះកំហុសរបស់ជនផ្ដាច់ការដែលបំផ្លាញសេចក្តីសុខរបស់ពួកយើងបំផ្លាញធនធានធម្មជាតិរបស់ជាតិយើងបំផ្លាញបូរណភាពទឹកដីរបស់យើងមិនមែនជាកំហុសជនផ្ដាច់ការតែមួយមុខទេកំហុសធំជាងគេគឺយើងរើសបុគ្គលផ្ដាច់ការឲ្យដឹកនាំប្រទេសកំហុសធំជាងគេយើងរើសបុគ្គលផ្ដាច់ការហើយយើងមិនហ៊ានអូសកោគួរជនផ្ដាច់ការមកវិញកំហុសធំមួយទៀតគឺយើងដឹងថាជនផ្ដាច់ការជាបិសាចលីនដាតហើយយើងមិនហ៊ានកាត់អណ្ដាតកើតកើវិតចូលដូច្នេះទុកឲ្យជួនផ្ដាច់ការដើរក្រលេងដាតលីនដាតដាក់ជួនរួមជាតិសពថ្ងៃនេះឈ្មោះហ៊ុនសែនគឺជាឈ្មោះដែលគេខ្លាចគេខ្លាចហ៊ុនសែនទី1គឺបើកដៃឲ្យយួនចូលឲ្យចិនចូលគេខ្លាចហ៊ុនសែនទី2គឺរំលោភសិទ្ធិប្រជាពលរដ្ឋគេខ្លាចហ៊ុនសែនទី3គឺបំផ្លាញធនធានធម្មជាតិគេខ្លាចហ៊ុនសែនទី4គឺអំពើពុករលួយគេខ្លាចហ៊ុនសែនទី5គឺប្រើប្រាស់តឡាការកាត់កកអ្នកណាដែលប្រងកាត់ដាតកើតដូច្នេះហើយបើសិនជាយើងមើលឃើញថានេះជាកំហុសខុសឆ្គងរបស់ពួកយើងដែលយើងមានចំណែកក្នុងការខុសដែលបណ្ដេតបណ្ដោយឲ្យមានមីដឹកនាំទុច្ចរិតដឹកនាំប្រទេសយើងយើងត្រូវចាប់ដើមចូលរួមពីនេះឯងចន្ទិនពូបើសិនជាយើងរងចាំអាចហ៊ូសពីលដើម្បីកុំអោយហ៊ូសពីលក្នុងការចូលរួមចំណែកការពារបូរណភាពទឹកដីនិងប្រទេសជាតិរបស់យើងគឺយើងចាប់ដើមធ្វើសកម្មភាពណាដែលជាករណីចាំបាច់ដូចជាការធ្វើបាតកម្មចិនរិនពូថ្មបែងចែកឲ្យញោមដឹងថាកតបកិច្ចឧទាហរណ៍ដូចជាតបោះឆ្នោតនឹងគឺជាកតបកិច្ចមួយដែលពលរដ្ឋមានកតបកិច្ចត្រូវធ្វើត្រូវបំពេញប៉ុន្តែករណីយកិច្ចដែលត្រូវធ្វើគឺកិច្ចចាំបាច់គឺដូចជាទៀមទារោសំលេងរបស់យើងទៀមទារោយុទ្ធធរចូលរួមបាតកម្មហើយហេតុអីបានយើងបាតកម្មហេតុអីបានយើងទៀមទាគឺដូចដែលអាត្មាធ្វើការអត្ថាធិប្បាយពីខាងដើមមកហើយអញ្ចឹងវាមានកត្តា3ដែលយើងបន្តការធ្វើការទៀមទានិងបាតកម្មហ្នឹងអញ្ចឹងវិលត្រឡប់មកមិត្តអន្តរជាតិវិញមិត្តអឺរ៉ុបគីប្រឹងរៀបចំធ្វើច្បាប់គេបានអនុម័តហើយគេផ្ដល់ពេលឲ្យហ៊ុនសែនធ្វើការកែខ្លួនបើហ៊ុនសែនមិនកែគេដើរទៅមុខដូច្នេះគេមិនមែនជាជាតិសាសន៍យើងផងគេមិនមែនជាអ្នកកើតនៅក្នុងប្រទេសយើងផងប៉ុន្តែគេមានស្វាមីភាកចំពោះប្រជាពលរដ្ឋនិងប្រទេសជាតិរបស់យើងចុះយើងម្ចាស់ប្រទេសមិនក៏បាត់ស្វាមីភាកបាត់ភាកក្តីភាពទេណាយើងត្រូវតែធ្វើការចូលរួមញាតិញោមហើយសូមកុំរុញរានិងឮគេនិយាយថាធ្វើបាតកម្មអត់បានប្រយោជន៍អត់បានផលយើងបានផលដែលតើញាតិញោមបានផលទី1គឺអន្តរជាតិគេក្រោកឈរជាមួយយើងបានផលទី2គឺទប់ស្កាត់កុំអោយហ៊ុនសែននឹងធ្វើអំពើអាក្រក់កំហុសខ្លាំងពេកក្រែងអ្នកស្នេហាជាតិអត់មានពេលវេលាទប់ស្កាត់ទេដូច្នេះ
ការចូលរួមរបស់យើងយ៉ាងហោចណាស់ក៏ទប់ដែរបើវាមិនបានយុទ្ធធម៌ 100% មិនអាចកែស្ថានភាព 100% បានក៏ជាស្ថានភាពទប់ស្កាត់កុំអុយរឿងអាក្រក់នឹងកើតឡើង 100% ហើយលឿនរហ័សនេះហើយជាលទ្ធផលដែលពួកយើងត្រូវតែហ៊ានចូលរួមត្រូវតែហ៊ានធ្វើការទាមទារឲ្យចំណិនពូមិនអាចខកខានបានទេអញ្ចឹងវិលត្រឡប់ក្រែងញាតញោមមិនទាន់បានស្ដាប់សាជាថ្មីគឺឲ្យញាតញោមតាកតងលោកប៊ុនលៀងលោកប៊ុនលីចំណិនពូប៊ុនលីលៀងលោកប៊ុនលីលៀងលេខទូរស័ព្ទ2673515276សម្រាប់អ្នករស់នៅក្នុងរដ្ឋ Pennsylvania ទីក្រុង Philadelphia ចុះឈ្មោះជាមួយគាត់សម្រាប់ញាតិញោមរស់នៅរដ្ឋ New Jersey សូមអញ្ជើញតាកតងលោកសេងរតនាលោកសេងរតនាមានលេខទូរស័ព្ទ8565695256 នេះគឺជាលេខរបស់លោកសេងរតនាដែលអ្នករស់នៅក្នុងរដ្ឋ New Jersey ទីក្រុងជុំវិញ New Jersey អាចតាកតងលោកសេងរតនាដើម្បីបានចុះឈ្មោះមកចូលរួមធ្វើបាតកម្មហើយតាកតងទី3តាមរយៈអាត្មាផ្ទាល់តែម្ដងគឺលេខទូរស័ព្ទរបស់អាត្មា2673562976សូមអញ្ជើញញាតិញោមចុះឈ្មោះតាកតងអាត្មាចិនរិនពោសាជាថ្មីទីតាំងដែលញាតិញោមត្រូវចូលរួមចុះឈ្មោះហើយទៅលើងឡានគឺញាតិញោមអញ្ជើញទៅលើងឡាននៅផ្លូវលេខ6មុខវត្តពុទ្ធរៀងសីនៅក្នុងទីក្រុងហ្វីឡាខាងត្បូងអញ្ចឹងនេះគឺជាការជួយសម្របសម្រួលមតិយោបាយឲ្យញាតិញោមអាចអញ្ជើញមកចូលរួមបានហើយបើញាតិញោមណាដែលអត់អាចមានមតិយោបាយជិះឡានពីផ្ទះអញ្ជើញមកលើងឡានសូមញាតិញោមតាកតងមកខាងគណៈកម្មការយើងគណៈកម្មការយើងនឹងជួយសម្របសម្រួលខ្ញុំគណៈអាត្មាសង្ឃឹមយ៉ាងមុតមមថាញាតិញោមនឹងអញ្ជើញមកចូលរួមធ្វើបាតកម្មប្រឆាំងជាមួយនឹងរបបផ្ដាច់ការនៅក្នុងទីក្រុង Washington DC នាថ្ងៃទី19ខែមករាឆ្នាំ2019យើងនេះការចូលរួមរបស់ញាតិញោមគឺជាបច្ច័យដែលអាចរុញច្រានឲ្យមានការផ្លាស់ប្ដូរការចូលរួមរបស់ញាតិញោមគឺជាបច្ច័យអាចទប់ស្កាត់កំហុសរបស់ប្រឡាយពូជសាសន៍កើតឡើងសារជាថ្មីនៅក្នុងទឹកដីរបស់យើងការចូលរួមរបស់ញាតិញោមគឺជាបច្ច័យជួយដល់ពជាពរុតជុំរូនជាតិរបស់យើងកុំឲ្យរស់នៅក្រមសម្ពីតនឹងរបបផ្ដាច់ការចន្ទនពូអញ្ចឹងខ្ញុំកណាអាត្មាគឺថាចូលរួមផ្ដល់មតិយោបល់អំពាវនាវចន្ទនពូបវរណាបករណាប្រគុណម្ចាស់ញាតិញោមប៉ុណ្ណេះចោះសូមអញ្ជើញញាតិញោមអញ្ជើញមកចូលរួមធ្វើបាតកម្មនៅថ្ងៃ19មករានៅ Washington DC កុំបីអខានខ្ញុំកណាអាត្មាសូមនមស្ការលានឹងចន្ទនពូលា